អ <Tabii yapa hermano> okay, so <tang> okay, uh, ូខេសួស្តីបងប្អូនទាំងគ្នាហ្នឹងហើយអឺបាយកក ாய் នេះឃើញមានអ្នកឆាតក្នុងក្រុម Telegram ញ៉ាំច្រើនហើយជាទូទៅគាត់តែឧទាហរណ៍ថាតើយើងអាចលេង game GX Mobile នេះជាមួយនឹង PC បានអត់ហើយខ្ញុំតែទីខមមិនប្រាប់ថាអូខេក្រុម game ទូរស័ព្ទដៃទាំងអស់ដែលជាពួកប្រភេទដំណើរការជាមួយនឹង Android ណាហ្នឹងហើយគឺអ្នកទាំងអស់អាចប្រើ emulator ដើម្បីធ្វើការលេងនៅប្រភេទពួក game អស់នេះបាន ហើយ emulator កម្មវិធីហ្នឹងគឺមានច្រើនណាស់អឺញឹមប្របាក់ណាយតាប្រាប់ដែរដូចជាមានជាប្រភេទនេះពួក game loop នេះនេះយ៉ាទីចាញ់ចានពេកនេះអឺ game loop នេះក៏ជាប្រភេទគេហៅថា emulator ដែរដែលវាអាចលេង game ដូចជាប្រភេទពួក Android បាននៅលើវាណាហ្នឹងហើយហើយក៏មានកម្មវិធីផ្សេងដូចជាកម្មវិធី menu នេះកម្មវិធីនេះនេះកម្មវិធីនេះ អឺដាក់ជារូបភាពថណ្ងចុះហ្នឹងឯង menu play ហើយហើយមើលរូបมองស្រួលជាងអឺខ្ញុំបិយខ្ញុំវៃខុសនេះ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 កម្មវិធីនេះអឺកម្មវិធីអស់នេះក៏ជាប្រភេទកម្មវិធី emulator ដែរនេះគេប្រាប់គេប្រាប់យើងថា emulator សម្រាប់អឺ PC នេះគឺ menu បែបនេះកម្មវិធីនេះគឺវាអាចលេង game ពួកប្រភេទ Android លើវាបានដែរហើយក៏មានកម្មវិធីផ្សេងៗទៀតដូចជាប្រភេទពួក LD player ខ្ញុំឃើញអាវៀតណាមគាត់ប្រើ LD Player មួយនេះសម្រាប់ធ្វើការលេងនៅហ្គេម Android ប៉ុន្តែខ្ញុំឃើញគាត់ clone file game Android រៀងច្រើនដាក់ច្រើននៅក្នុងប្រភេទចូលមកក្នុង LD នេះនេះគឺជា LD Player សំបីតា GM តែពេលគាត់ live គាត់គាត់ប្រើកម្មវិធីមួយនេះដែរដើម្បីធ្វើការតម្លើងនៅកម្មវិធី GX Mobile អញ្ចឹងខ្ញុំយកកម្មវិធីនេះឧទាហរណ៍អ្នកនរខ្ញុំមើលតែម្ដងទៅ โอเคដើម្បីធ្វើការដោនឡូតបានយើងវ៉ៃទៅពី LD Player មួយនេះតើហើយវានឹងឡូតចោលក្នុង website របស់វាអញ្ចឹងណាហើយវាក៏បានបញ្ជាក់ដែរថានេះ Play Android Game Fast Smooth ហ្នឹងហើយ and high អញ្ចឹងណាហ្នឹងហើយហើយអ្វីដែលសំខាន់ជាងគេយើងចុចលើវាមកយើងនឹងឃើញហ៎ថាអូខេ requirement machine វាបណ្ណាបណ្ណាយើងទីតមកក្រោមមកនេះគឺជា requirement machine វាអញ្ចឹងវាអាចដំណើរការទៅលើ CPU អេ AMD Cesa 86នេះគឺ32 32 64 bit អីហ្នឹង Windows អីគេ Windows ចាប់ពី Windows XP ណា Windows XP 3 Windows 7 Windows 8 Windows 8 1 Windows 10 Windows 11អញ្ចឹងទៅហ្នឹងហើយ Red X 11. អញ្ចឹងទៅហើយរួមជាមួយនឹង RAM 2G ហើយ Hard disk ទៅមានសល់ 36G អានេះគឺជា requirement វាមួយចំនួនដែលវាតម្រូវយើងមានណា នឹងហើយហើយដល់ពេលដែលយើងចូលដល់កន្លែងនេះហើយបងប្អូនអាចចុចពាក្យ download ខាងលើនេះក៏បានលើនេះឬមួយក៏មានកន្លែងមួយកន្លែងទៀតគឺនេះកន្លែងនេះចុចឲ្យមួយណាក៏បានដែរគេអត់ហាមយើងទេណាយើងចុចមួយណាក៏បានដែរតែនេះខ្ញុំ download រួចហើយណាខ្ញុំអត់ download មិនសារទៀតទេអញ្ចឹងខ្ញុំចូលមកតម្លើងនេះទាំងអស់គ្នាមើលតែម្ដងនេះគឺជា file ខ្ញុំ download ហើយមើលនេះវិញស្ទឹងស្រួលមើលជាងនេះ file ខ្ញុំតម្លើងហើយចឹងតែបាច់ដល់បាច់ click លើវាយកពាក្យ yes មក ហើយកន្ល so ែងនេះវានឹងបជាប្រាប់យើងថា custom នេះមានន័យថាយើងអាចកំណត់តែយើងចង់តម្លើងវានៅក្នុង drive មួយណានៅក្នុង PC យើងហ្នឹងណាមាន drive C drive D ឬ drive E អាហ្នឹងស៊ីសੌងលើម៉ាស៊ីនយើងទេតែនិយាយទូទៅយើងរីខ្ញុំរីកមែនឲ្យតម្លើងចូល drive C ឬឲ្យសារវិញជា drive system ហ្នឹងវាងាយស្រួលវាធ្វើឲ្យ speed វាដើរវិញ smooth ជាងយ៉ាងណាអញ្ចឹងយើងមិនចាំបាច់ជ្រើសរើសយកវា custom នេះទេយើង just install តែម្ដងឃើញទេវានឹងធ្វើការ install ដល់ពេលដែលចប់វានឹងតម្លើង app មកពី ទីមួយគឺអាម៉តិផលហើយទីពីរគឺ LD ហ្នឹងឯងហើយចំពោះអាម៉តិផលនេះចាំខ្ញុំប៉ាប់តាមក្រោយថាវាមិនមិនអញ្ចឹងណាហ្នឹងឯងបណ្ដាគាត់វីដេអូនេះខ្ញុំក៏មិនសូវជាលម្អិតប៉ុន្មានដែរដោយសារអ្នកខ្លះក៏ចូលមកកម្មវិធី LD មក clone បើកហ្គេមជា X Mobile ឬក៏ប្រភេទហ្គេមដូចជាអឺហាយទេហ្នឹងឯងតាមមុខខ្ញុំលើហាយទេជាមួយនឹង LD នេះច្រើនតែពេល chéng ខ្ញុំដឹងច្រើនធាក់តោងនឹង Ali Player អឺបណ្ដាយ <laughs> ខ <laughs> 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 ្ញុំនឹងព្យាយាមផុសវីដេអូផ្សេងតាកតូននៅក្នុងរបៀប clone របៀបអីចឹងណាដល់ពេលខ្ញុំអូខេខ្ញុំគិតថាវាអាចដាល់ smooth ហើយខ្ញុំអាចចេះហើយអាចប៉ាប់អ្នកទាំងអស់គ្នារឿងលំអិតបន្តិចចាំខ្ញុំធ្វើវីដេអូថ្មីមួយទៀតតាកតូនក្នុងការ clone ទៅលើជេក mobile បងនេះណាតែឥឡូវខ្ញុំក៏ប៉ាប់ពីរបៀបតម្លើងហើយប្រើវាតែប៉ុណ្្នឹងហ្នឹងហើយឃើញអេវាចូលមកវាមានរូបរាងបែបនេះហើយចំពោះតំហំរូបរាងនេះគឺយើងអាចធ្វើការកំណត់វាបានណាយើងចូល setting កន្លែងនេះណា នេះយើងចង់កំណត់ដំណុំវាប៉ណ្ណាប៉ណ្ណាឬក៏ model អីគេអញ្ចឹងវាមានក្នុងស្រាប់ឲ្យយើងកំណត់យើងមិនចាំបាច់ថាអូខេបើប៉ណ្ណនឹងធំពេកប្រហែលធម្មតាធម្មតាយើងយកឲ្យលើទៅធំហើយនេះយើងយកខ្ញុំយកឲ្យតូចនេះយកនេះអញ្ចឹងយើង restart វាមួយមកវាមកវិញតូចបែបនេះប៉ណ្ណនេះវាល្មមលេងជាងពួកអា screen រៀងធំអញ្ចឹងហ្នឹងហើយស៊ីសងលើយើងលេងទេអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីធ្វើការ download នូវ game នេះបាននេះយើងចុចចូលខាងនេះមក យើងគាត់មកតពីបន្តែវាឲ្យយើង log in account ចូលសិនអញ្ចឹងកន្លែងនេះយើងយក Gmail យើង log in ចូលមក Gmail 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 ចូលអត់ load in សញ្ញិនឲ្យអត់នេះចូលហើយអញ្ចឹងចំពោះ Gmail គាត់ឲ្យប្រាស់ Gmail បន្តខ្លួនមកណាហ្នឹងហើយអឺ ជាងបកកាតចោលមួយក៏បានដែរបងប្អូនអាចបញ្ហាតិចទៅស៊ីសងលឿនអ្នកបងប្អូនកន្លែងនេះកន្លែងខ្ញុំវៃ password ខ្ញុំហាយហើយខ្ញុំអត់ឲ្យអ្នកបងប្អូនមើលទេរវល់រាវជួយមកខ្ញុំភ្លឺនេះគឺជាអាសារ alert មកក្នុងទូសັບដែរខ្ញុំអញ្ចឹងខ្ញុំចុចយោចាស់អញ្ចឹងទៅវានឹងរត់ចោលហើយណាហើយខ្ញុំវៃលេខ25ហ្នឹងឯងងសាពីរត់ចោលហើយឃើញទេអញ្ចឹងអានេះវាតាប៉ុណ្្នឹងឯងហើយចាប់ទៅជាមួយនឹងនេះជាមួយនឹង account ណាបន្តមកទៀតយើងធ្វើការ search ធម្មតាអ្នកន search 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 យើងអាចសັບវាចប់វាមកច្រងជួយអស់សិនតាដើម្បីចូលមកក្នុងនេះសិនតាតតាមមកណាកន្លែងនេះយើង search មកយើងយកពាក្យថាអីគេអា game chick <laughs> mobile ទាំងវាឈ្មោះអីគេឲ្យយើងមក search ក្នុងក្រៅសិនមកដោយសារវាអសវៀតណាមបាក់ໄວដែរនេះឃើញទេអញ្ចឹងយើង copy វា patch ចឹងមកណាដោយសារយកជាឲ្យវៀតណាមយើង copy patch ចឹងមកយកវាមក search ក្នុងនេះបើក enter phone អ្នកខ្ញុំជួយតាមនេះនេះរបៀបឃើញអាចចុចលើវាមក install patch ឃើញអាហ្នឹងតែប៉ុណ្្នឹងហ្អែងរបៀបតម្លើងវាហើយយើងតម្លើងហើយយើងធ្វើការ update វាទៅអ្នកនរនេះដល់ពេលដែលវា update ចប់វា download ចេញទៅលើ screen ខាងក្រៅមួយទៀតប៉ុន្តែបើអ្នកទាំងអស់គ្នាមានជាប្រភេទ file apk ប្រភេទ file apk ដែលជាប្រភេទ file apk នេះបើយើងនិយាយឆ្លោះស្តាប់ទៅយើង download វាមកខាងក្រៅយកវាមកតម្លើងក្នុងនេះណាហ្នឹងហើយ ជ플레이មកឃើញចូលអត់ចាំមើមើលឃើញចូលទេអឺយើងអាចដែរអាចចាប់រួចយើងໄວអខោននិង password ចូលលេងឲ្យគឺយើងអាចចូលវាបានណានេះវាតែប៉ុណ្្នឹងឯងណានេះគឺជារបៀបនៃការលេង game អឺ Jet X Mobile នៅក្នុងម៉ាស៊ីន PC យើងហើយរបៀប clone ចាំមើពេលក្រោយចាំញុំញ៉ាំនឹងប្រាប់ណាអានេះខ្ញុំដាក់វា update ឲ្យចោលសិនតើនឹងហ្នឹងហើយអូខេចឹងអាវីដេអូមានប៉ុណ្្នឹងអ្នកនរធាននេះហើយអ្វីដែលសំខាន់ជាងគេអឺខ្ញុំចង់បញ្ជាក់ប្រាប់ថាចំពោះអ្នកទាំងអស់គ្នាចង់ប្រើ version អង់គ្លេស ចាំ pjx នឹងចូលដល់ក្នុងសិនវាមានកន្លែងដោហើយណាហ្នឹងហើយវាមានកន្លែងដោហើយអូខេអញ្ចឹងខ្ញុំចំពោះការរីវយូមានប៉ុណ្្នឹងអូខេអរគុណបាយបាយ